អូអូយេយេ បាទខ្ញុំយូរត្រូវអត់ឥឡូវហ្នឹងថ្ងៃហ្នឹងខ្ញុំនាំទាំងអស់គ្នាមកមើលពីសកម្មភាពខ្ញុំថតរូបកាហ្វេឡយទាំងអស់គ្នាទាំងអស់គ្នាខានឃើញខ្ញុំយូរមែនតើដោយសារខ្ញុំអត់ដែលបានចេញវីដេអូមួយរយៈហ្នឹងរវល់ពេកអត់បានថតទេដោយសារតែមួយរយៈហ្នឹងខ្ញុំរវល់ពេកឥឡូវមកខាតពេលយូរខ្ញុំនាំទាំងអស់គ្នាមកមើលពីសកម្មភាពដែលខ្ញុំថតអានេះខ្ញុំមុនថតខ្ញុំអង្គុយសេរី setting កាមេរ៉ាខ្ញុំថតបានពីមុននឹងបន្តិចដែរទាំងអស់គ្នាដោយសារខ្ញុំថតនៅកន្លែងនោះវានឹងក្រោមឆាតឥឡូវហ្នឹងគឺយើងនៅ outdoor ខាងក្រៅដល់ពេលអញ្ចឹងយើងត្រូវសេរី shutter speed ពលឺវាត្រូវសិនឥឡូវនេះបកមកវិញខ្ញុំដាក់វីដេអូដែលខ្ញុំសកម្មភាពដែលខ្ញុំថតដុតថតគាត់មកជុំមកទាំងអស់គ្នាមើលពីសកម្មភាពទាំងអស់ហ្នឹងឥឡូវខ្ញុំដាក់រូបឲ្យទាំងអស់គ្នាមើលនេះសម្រាប់រូបដែលយើងថតដែលយើងផ្អៀងផ្អងផ្អៀងផ្អងបានហ្នឹងបាទនេះរូបបាទរូបដែលយើងថតបានគឺផ្អៀងផ្អងផ្អៀងផ្អងគឺបានរូបប៉ុណ្ណឹងទាំងអស់គ្នាឃើញហើយគឺថាខ្ជូតមែនតើ model របស់យើងអូមួយទៀតទាំងអស់គ្នាខ្ញុំមានដំណឹងមួយទៀតចង់ជជែកជាមួយទាំងអស់គ្នាដែរគាត់ថាខ្ញុំចង់បាន model ស្រីដែលសម្រាប់ថត model ហើយនឹងធ្វើវីដេអូធ្វើ content មួយគ្នាទាំងអស់គ្នាមានចំណាប់អារម្មណ៍អី inbox មកខ្ញុំថាយើងថតតែលក្ខណៈថាថតវីដេអូហើយនឹងរូបភាពផ្សេងផ្សេងទេថតតែនៅភ្នំពេញទាំងអស់គ្នានៅភ្នំពេញយើងនឹងនៅតាមជាជាភ្នំពេញនៅហាងកាហ្វេថតលេងឥឡូវវីដេអូយើងដល់ទីបញ្ចប់ហើយទាំងអស់គ្នាមើលរូបលេងលេងសិនណាបើសិនមានចំណាប់អារម្មណ៍ inbox ចូល page ខ្ញុំមកខ្ញុំនឹង contact ទៅជម្រាបលា bye bye.